គឺយើងបកថារាយប៉ាយបាទនៅរាយប៉ាយបាទ strewn remnants បាទ remnants យើងមកដល់សំណល់ allowance បាទ allowance គឺមកដាក់ឲ្យត្រង់ជួរឬក៏នៅតម្រិបជាជួរបាទ allowance គេបូបាទបូនេះនេះចំណោមយើងបកថាក្បាលទូកឬក៏នីវីបាទ fateful បាទ fateful គឺដែលសំខាន់ឬក៏ដែលស្លាប់រស់បាទមានលក្ខណៈសំខាន់ណាស់ embarked បាទ embarked យើងបកថាចុះកប៉ាល់ឬចុះនាវាឬធ្វើដំណើរតាមកប៉ាល់ឬធ្វើនាវាតាមនាវាហ្នឹងអូខេ valiant បាទ valiant គឺបកថាក្លាហានបាទ outpouring បាទ outpouring មានការបាក់ចិត្តឬការទូទន់ចិត្តបាទ and the next word is condolence បាទ condolence មានការរំលែកទុក្ខបាទការរំលែកទុក្ខ condolence abort បាទ abort នេះគឺយើងមកថានៅលើយន្តហោះឬក៏នាវាបាទ abort robust បាទ robust គឺរឹងមាំ and contingency បាទ contingency ភាពបណ្ដោះអាសន្ន venture បាទ venture គឺបថុយបឋានធ្វើដំណើរផ្សងព្រេង and uncharted បាទ uncharted គឺលក្ខណៈថាមិនទាន់បានគេពិពណ៌នាឬក៏មិនបានកំណត់ឬក៏ស្មៃស្លាងតែម្ដងបាទបើថ្ងៃនេះ vocabulary របស់យើងគឺមានច្រើនបន្តិចណាមិនដែលមិនថ្មីទេបាទយើងរៀនម្ដងបន្តិចទៅបាទទាំងបើសិនជាយើងមិនពេលយើងអាចកត់ត្រាពាក្យហ្នឹងហើយយើងធ្វើការទន្ទិញវាណាបើសិនយើងចង់ចេះភាសាអង់គ្លេសបាទហ្នឹងហើយក៏សូមការលើកទឹកចិត្តពីអ្នកទាំងអស់គ្នាដែរណាបើសិនជាពិសេសអ្នកដែលអត់ទាន់បានជួយ subscribe នៅ channel របស់លោកគ្រូបាទសូមជួយលើកទឹកចិត្តណាតាមរយៈការចុចពាក្យ subscribe និងចុចសញ្ញារូបកណ្ដឹងនិងយកពាក្យថា all ដើម្បីទទួលបាននៅវីដេអូថ្មីទៀតណាផងដែរណាជាការលើកទឹកចិត្តបាទអញ្ចឹងគ្រូអរគុណច្រើនណាចំពោះអ្នកទាំងអស់គ្នាបាទតែងតែជួយ subscribe តែងតែចែករំលែកនៅវីដេអូហើយនឹងមើលវីដេអូរបស់លោកគ្រូបាទអញ្ចឹងកុំឲ្យខាតពេលទាំងអស់គ្នាបាទអញ្ចឹងយើងធ្វើការអាននិងបកប្រែណាយើងកុំភ័យណាយើងនឹងជួបពាក្យទាំងអស់នេះនៅក្នុងអត្ថបទហើយលោកគ្រូនឹងបកប្រែឲ្យយក Admiral John Mauger, commander of the U.S. First Coast Guard District, addressed the public confirming that the wreckage found a launch with a devastating implosion of a submersible. អញ្ចឹងយើងអានប៉ុណ្ណឹងហើយយើងត្រឡប់ទៅបកមើលសិនបាទអញ្ចឹងបាទនេះជាឈ្មោះគេណាឈ្មោះគាត់វែងគឺ Rear Admiral John Mauger បាទគឺជា commander មេបញ្ជាការបាទនៃគេបាទនៃឆ្មាំសមុទ្របាទទី1របស់សហរដ្ឋអាមេរិកហ្នឹងបាទគឺគាត់បានលើកបង្ហាញបាទ address គឺបង្ហាញជាសាធារណៈបាទ address នៅពេលហ្នឹងបកថាបង្ហាញណាបាទបង្ហាញជាសាធារណៈដោយបញ្ជាក់ថាការបែកបាក់កំទេចកំទីហ្នឹងឬការសំណល់ហ្នឹងបាទត្រូវបានគេរកឃើញដោយនៅតម្រិតជាជួរនៃការផ្ទុះដែលមានមហន្តរាយនៃកប៉ាល់ដែលងូតទឹកបានហ្នឹងបាទអញ្ចឹងគឺគាត់ជាក់ថាអញ្ចឹងបាទអញ្ចឹងទៅមុខទៀតគេថា the fragments were located approximately 490 meter by meter away from the bow of the Titanic, resting silently on the ocean floor. ចឹងឡើយនេះគឺថា fragment របស់បំណែកបាទ fragment ហ្នឹងគឺបំណែកទៅបានដាក់នៅទីតាំងមួយប្រហែលជាបាទ approximately នេះគឺប្រហែលជាចម្ងាយ490 ម៉ែត្របាទដែលមានចម្ងាយពីក្បាលទូកនៃកប៉ាល់ Titanic ហ្នឹងបាទដោយ resting មានន័យថាដោយវានៅសម្រាកណាបាទវានៅសម្
ដាក់យ៉ាងស្ងៀមស្ងាត់បាទនៅបាតមហាសមុទ្រហ្នឹងបាទចឹងទៅ ocean floor បាទ resting យើងមកសម្រាប់នៅស្ងៀមនៅស្ងៀមយ៉ាងស្ងាត់បាទ and but the next paragraph is although the expert carefully examined the recovered debris it was too early to determine the exact moment when the implosion occurs យើងបកប៉ុណ្ណឹងសិនគេថាបើទោះបីជាអ្នកជំនាញគាត់ត្រួតពិនិត្យយ៉ាងយកចិត្តទុកដាក់ទៅលើបំណែកបែកបាក់ដែលគេរកឃើញនោះយ៉ាងណាក៏ដោយអញ្ចឹងគឺវាឆាប់ពេកក្នុងការធ្វើការកំណត់ឲ្យបានពេលវេលាជាក់លាក់ថាពេលណាផ្ទុះហ្នឹងគឺនឹងកើតមានឡើងអញ្ចឹងវាឆាប់ពេកណាវាឆាប់ពេកក្នុងការកំណត់ however a remotely operated vehicle dispatched by a Canadian ship successfully located 5 significant parts of the ill-fated submersible on the June 22nd បាទអញ្ចឹងវាថាបើទោះបីជាយ៉ាងណាក៏ដោយបាទគឺយានដែលប្រតិបត្តិការពីចម្ងាយមួយបាទត្រូវបានបញ្ជូនបាទ dispatch គឺត្រូវបានបញ្ជូនដោយកប៉ាល់ជនជាតិកាណាដាគឺបានបោះទីតាំងបាទ located បាទ 5 បាទបានបោះទីតាំងនៅផ្នែកដែលសំខាន់ចំនួន5នៃនាវាមួយទឹកដែលសំណាងមិនល្អនៅថ្ងៃទី22ខែមិថុនាដោយបានជោគជ័យបាទគឺគាត់អាចទៅកំណត់ទីតាំងបានណាបានល្អមែនទែនបានជោគជ័យបាទ The 6.70 meter vehicle embarked on its dice to Titanic side and carrying the hopes and dream of its crew member only to lose contact with its support ship on that fateful June the 18th យើងអានត្រឹម full stop ហើយយើងទៅធ្វើការបកប្រែណាបាទអញ្ចឹងអូខេអញ្ចឹងwait អូខេយើងបន្តទៀតអញ្ចឹងមានថារបប vehicle នេះមុនណាមានន័យថាគឺជាយានយន្តឬក៏កប៉ាល់ហ្នឹងណាដែលមានប្រវែង 6.7 ម៉ែត្របាទ 6.70 ម៉ែត្រហ្នឹងគឺបានធ្វើដំណើរនៅលើគឺបានធ្វើដំណើរដោយការបោះពួយចូលទៅក្នុងទីកន្លែងទីកប៉ាល់ Titanic ហ្នឹងបាទមានគាត់ធ្វើដំណើរតាមមហាសមុទ្រហ្នឹងហើយក៏បានមុជចូលទៅក្នុងកប៉ាល់ Titanic ហ្នឹងបាននៅកន្លែងកប៉ាល់ Titanic ហ្នឹងដោយផ្ទុកនៅក្តីសង្ឃឹមបាទកប៉ាល់ហ្នឹងគេថាក្តីសង្ឃឹមដែលនាំក្តីសង្ឃឹមហើយនឹងក្តីស្រមៃនៃក្រុមសមាជិករបស់ខ្លួនហ្នឹងបាទហើយបានបាត់បង់ការតាក់ទងបាទ only to ដោយគ្រាន់តែវាបាត់បង់ទំនាក់ទំនងបាទ lose contact មានបាត់ការតាក់ទងជាមួយនឹងកប៉ាល់មេវាមួយបាទ support ship គឺកប៉ាល់ដែល control មួយទៀតបាទអញ្ចឹងបាត់ពីកប៉ាល់ហ្នឹងបាទដែលជាកប៉ាល់ដែលសំខាន់បាទដែលសំខាន់នៅថ្ងៃទី18ខែមិថុនាបាទអញ្ចឹងគឺបាត់ការតាក់ទងពីកប៉ាល់ជំនួយមួយបាទ support ship ហ្នឹងគឺកប៉ាល់ជំនួយបាទ OceanGate the company responsible for operating the submersible released a heart-wrenching statement expressing their profound grief
and confirming the devastating loss of these valiant explorers បើចឹងយើងបកថានេះ OceanGate បាទ OceanGate ហ្នឹងគឺជាក្រុមហ៊ុនបាទជាក្រុមហ៊ុនដែលទទួលខុសត្រូវសម្រាប់ប្រតិបត្តិការលើនាវាមួយទឹកហ្នឹងបាទគឺគាត់បានចេញផ្សាយបាទ release ចេញផ្សាយនៅនេះរបាយការណ៍ដែលមានភាពតានតឹងមួយក្នុងទ្រូងមួយបាទគាត់បញ្ចេញរបាយការណ៍មកអញ្ចឹងដោយបង្ហាញនៅក្តីព្រួយបារម្ភដ៏ជ្រាលជ្រៅរបស់ពួកគេបាទ profound grief គឺការព្រួយបារម្ភដ៏ជ្រាលជ្រៅរបស់ពួកគេហើយបានបញ្ជាក់អំពីការបាត់បង់គ្រោះមហន្តរាយចំពោះអ្នករុករកដែលសំខាន់ទាំងនេះបាទ alongside the outpouring of condolences a question arises about the safety protocol and procedure follow aboard the Titan បាទអញ្ចឹងយើងអានប៉ុណ្ណឹងហើយយើងធ្វើការបកប្រែទៅណាបាទអញ្ចឹងនេះគឺបាទដល់ទៅណាអូខេនេះអញ្ចឹងមានន័យថា alongside បាទ alongside បាទមានន័យថាជាមួយនឹងបាទជាមួយនឹងការទូទុនចិត្តនៃការរំលែកទុក្ខបាទទូទុនចិត្តការរំលែកទុក្ខបាទសំណួរជាច្រើនត្រូវបានលើកឡើងអំពីprotocol បាទនីតិវិធីដែលមានសុវត្ថិភាពបាទនីតិវិធីហើយនឹងគេ protocol ហ្នឹងមានថាគឺនេះ and procedure នីតិវិធីណាបាទដែលត្រូវបានធ្វើបន្តនៅលើកប៉ាល់Titan បាទ This accident has sparked the conversation about the safety measure throughout risk assessment and robust contingency plan necessary to protect the life of those who dare to venture into the uncharted depths of the ocean បាទអញ្ចឹងមានថាឧបទ្ទវហេតុនេះគឺបានធ្វើឲ្យផ្ទុះឡើងនៅការបញ្ឆេះឡើងនៅការសន្ទនាបាទ spark បញ្ឆេះផ្ទុះឡើងបាទផ្ទុះឡើងនៅការសន្ទនាអំពីវិធានការសុវត្ថិភាពបាទ safety measure បាទវិធានការសុវត្ថិភាពតាមរយៈការវិយតម្លៃនៅហានិភ័យ risk management ការមានការវិយតម្លៃនៅហានិភ័យហើយនឹងបណ្ដោះអាសន្នបាទ robust contingency plan បាទហើយនឹងផែនការបណ្ដោះអាសន្នដែលសំខាន់ចាំបាច់ការពារអាយុជីវិតអ្នកទាំងអស់នោះដែលហ៊ានបាទធ្វើដំណើរដោយហ៊ានធ្វើដំណើរចូលទៅទីជម្រៅនៃសមុទ្រដែលយើងមិនទាន់បានកំណត់បានបាទអញ្ចឹងនេះគឺជាការរៀនអាននិងការបកប្រែណាអញ្ចឹងបើសិនជាអានទៅខ្វះខាតឬលើសលួសឬបកប្រែយ៉ាងណាបាទសូមអធិស្ឋានពីអ្នកសិក្សាទាំងអស់ណាបាទអញ្ចឹងរួមមានប៉ុណ្ណឹងទេយើងសូមអរគុណសូមជម្រាបលាបាទ